ខ្ញុំសូមមានច្បល់ក្នុងលក្ខណៈនយោបាយជាតិនិងអន្តរជាតិបាទលក្ខណៈអន្តរជាតិឥឡូវនេះយើងឃើញប្រទេសចិនកំពុងតែបញ្ចេញឥទ្ធិពលបាទបញ្ចេញឥទ្ធិពលនៅឯឈូងសមុទ្រចិនហើយថ្មីថ្មីនេះបើយើងនិយាយអំពីโรកโควิด19សហរដ្ឋអាមេរិកកំពុងតែចំណាត់ការយ៉ាងខ្លាំងហើយតកតងទៅនឹងបញ្ហាមេរោគโควิดនោះចាញ់ពីប្រព័ន្ធណា ដែលគេចောက်ទៅលើប្រទេសចិនចောက်ទៅលើប្រធានអង្គការសុខភាពពិភពលោកដែលមានការធ្វើប្រទេសវាតកតងនឹងបត់មួយដែលទៅអនាគតនឹងមានការអឺប៉ណ្ដឹងផ្ដាល់គ្នាតាមរយៈច្បាប់ទៅអង្គការអន្តរជាតិដែលខ្ញុំយល់ឃើញថាប្រទេសចិនកំពុងតែរងនឹងការ កលតោសឬក៏បំដឹងនៃប្រទេសអឺរ៉ុបទាំងឡាយស្ដីអំពីមេរោគ COVID-19 យើងចាំមើលតើរឿងនេះយ៉ាងម៉េចហើយម្យ៉ាងទៀតអឺលោកប្រធាននៃប្ដីត្រាំបានស្នើសុំឲ្យ FDA បាត់ក៏សួងត្រួតពិនិត្យឧស្សាហកម្មអាមេរិកកាំងនឹងមើលនៅអឺឆ្នាំទីប្រភេទដែលតកតងនឹងជំងឺក្រុនចាញ់បាទហើយការស្ាវជ្រាវការចាក់ វត្តសំនៃជំងឺកូវីដនឹងអាចមានសង្ឃឹមឆាប់ៗនេះដូចនេះនៅពេលដែលប្រទេសកម្ពុជាយើងបានឆ្លងនៅមេរោគកូវីដ19ហើយនៅពេលដែលពិភពលោកនឹងប្តឹងប្រទេសចិនយើងឃើញរដ្ឋាភិបាលហ៊ុនសែនហាក់ដូចជាលះលៀមបាទចំពោះបញ្ហាប្រភពនៃមេរោគនោះដែលចិននឹងអាចប្រើប្រាស់លោកហ៊ុនសែនការពីសំណុំរឿងរបស់ខ្លួនអំពីរោគ covid បាទឥឡូវនេះនៅពេលដែលលោកហ៊ុនសែនបង្ខ្លាយគណៈបកប្រជាជន CPP ដែលយួនបានបង្កើតដែលលោកហ៊ុនសែនបានតម្ដំយកមកកាន់កាប់ឲ្យខ្លាយទៅជា CPP ចិនបាទដូចនេះ CPP របស់ហ៊ុនសែននឹងអាចដូច CPP របស់ចិនបាទ Chinese เอ่อ Chinese Communist Party បាទ CCP វាសាលៀងនឹង CPP នៃគណៈបកលូហ៊ុនសែនបាទឥឡូវនេះ CCP Chinese Communist Party កំពុងតែបង្ខ្លាយគណៈបាប្រជាជនឲ្យខ្លាយទៅជាអយ៉ងរបស់ខ្លួននៅក្នុងនយោបាយ ASEAN និងតកតងនឹងជំងឺ COVID បាទក៏ប៉ុន្តែឥឡូវនេះវាថិតនៅក្នុងការសើបបង្កេតដោយពិភពលោកកំពុងតែមានការព្រួយបារម្ភ កំពុងមេរោគ Covid គេកំពុងតែចំណាត់ការរៀបចំបងប្អូនឃើញស្រាប់ហើយនៅសហរដ្ឋអាមេរិកណាមានរៀបចំជាបណ្ដាបណ្ដារហូតសភាពការស្ងប់ហើយនៅពេលដែល FDA ក្រសួងសុខអាមេរិកអនុញ្ញាតឲ្យប្រើប្រាស់ថ្នាំតាក់ទងនឹងជំងឺគ្រុនចាញ់ណាដែលលោកប្រធាននៃប្ដីត្រាំបានសំណូមពរឥឡូវនេះខ្ញុំជឿជាក់ថាបន្តិចទៀត បាក់សាំងជំងឺកូវីដនិងរោគខើយ៉ាងឆាប់រហ័សដោយសារប្រទេសអង់គ្លេសសហរដ្ឋអាមេរិកណានិងប្រទេសផ្សេងៗទៀតបានចំណាយលុយរាប់រយលានដុល្លារដើម្បីស្ដារជីវប៉ុន្តែចំណេញតទៅអនាគតនិងមានការផ្ដងផ្ដឹងប្ដលគ្នាមួយទៅអន្តរជាតិរវាងប្រទេសអង់គ្លេសប្រទេសអាលម៉ង់ប្រទេសអាមេរិកហូឡង់លកនិងលកទៅលើប្រទេសជិនដែលជាប្រភពនៃការ មេរោគនោះហើយគេកំពុងតែរកឃើញថាមេរោគ COVID-19 គឺជាការបង្ខ្លាយ NDA ពីមេរោគ AIDS បាទឥឡូវនេះសូមបងប្អូនរួមចាំមើលហើយតើនហ៊ុនសែនដែលកំពុងតែបំរើនយោបាយចិននោះឱកាសនេះតើយួនវានឹងរញស្ភាពកាយ៉ាងណាអញ្ចឹងហើយបានជាខ្ញុំនិយាយថ្ងៃនេះ1លក្ខណៈនយោបាយនឹងអន្តរជាតិអំពីតលាការា ក៏សូមយុទ្ធធម៌របស់ហ៊ុនសែនដែលដឹកនាំដោយកាដិរិទ្ធកម្ពុជាតែបញ្ជាកម្ពុជាតែអនុវត្តនៅដីកាមួយក៏ហៅមន្ត្រីនៅក្នុងគណៈបកសម្គាល់ជាតិឡើងតុលាការបាទនេះជាចំណុចទី1ចំណុចទី2ទាក់ទងនឹងសាសនាបាទទាក់ទងនឹងសាសនាដោយសារខ្ញុំជាអ្នកកាន់ប្រពុទ្ធសាសនាមួយរូបខ្ញុំបានឃើញคลิป យូមឲ្យការប្រមាថមើលងាយប្រសង់ណាគិបិសិដ្ឋប្រសង់បុត្របន្តិញដែលរហូតមកដល់ពេលនេះខ្ញុំបានស្គាល់ប្រសង់បុត្របន្តិញយូឲ្យប៉ុន្តែខ្ញុំមិនដឹងថា head away បានជាមានមនុស្សខ្លះដូចជាលោកជែមសុកបានប្រមាថមើលងាយប្រសង់បុត្របន្តិញណាលោកម៉ៅសុខាដែលបានបង្ហាញរូបភាពអৈសន្តានជាភ្នាក់ងារសន្តិសុខ នៅនៅសហរដ្ឋអាមេរិកធ្វើការគម្រាមកំហែងណាចំពោះប្រសាងស្នាជាតិបុឌបន្តិញតែហេនអ្វីអញ្ចឹងចំណុចទី1លក្ខណៈជាតិនៅពេលដែលតឡាកាអាយ៉ងរបស់ហ៊ុនសែនបានដឹកនាំដោយរដ្ឋមន្ត្រីខ្មែងឈ្មោះកើតរិទ្ធកំពុងតែចេញដីកាបង្កប់ដើម្បីធ្វើទុកបុកម្នេញដល់អ្នកសាសនាជាតិ ដល់មន្ត្រីគណៈបកសង្គមជាតិនៅពេលនោះតើវាយ៉ាងម៉េចតើគួរតែធ្វើទេហើយការធ្វើនេះនឹងនាំឲ្យកើតរឿងអ្វីខ្លះបងប្អូនមើលទៅណាក្រសួងមហាផ្ទៃរបស់ហ៊ុនសែនគួរតែតាមពីនិតមើលសមាគមវៀតណាមនៅកម្ពុជាដែលកំពុងតែបញ្ចេញសកម្មភាពបាត់ព័រមៀនទាំងអស់សមាគមយួនដែលដឹកនាំដោយជំនាញការយួនហាណូយកំពុងតែរៀបចំ តាមដានសភាពការនយោបាយនៅក្នុងប្រទេសកម្ពុជាទាំងกระทรวงមហាផ្ទៃទាំងกระทรวงសុខាភិបាលទាំងហ៊ុនសែនគឺសមាគមយួនកំពង់តាតាមើលណាតាមើលតាអង្គើអាក្រក់របស់ហ៊ុនសែនប្រព្រឹត្តដល់ពេលណាដែលធ្វើឲ្យខ្ញុំនឹកឃើញក្នុងរបបប៉ុលពតនៅពេលដែលប៉ុលពតបង្កើតពួកនេរដីដើម្បីចាប់ពួកកបតសួរថាលទ្ធផលល្អទេនេរដីពួកនេរដីដែល ភៀចចានមកពីខេត្តតកែវនោះអាចធ្វើនៅរឿងដែលបានជោគជ័យដែរទៅហេតុអ្វីបានជាបរាជ័យព្រោះនៅក្នុងសង្គមនៃអឺកងស្ទប់របស់ខ្មែរក្រហមពលពតកម្ពុជាប្រជាធិបតេយ្យក្នុងសន្ទប់សហគមន៍តំបន់ភៀចទាំងឡាយគឺមានភ្នាក់ងារយួនយៀមមិនបង្កប់នៅក្នុងនោះ ដែលវាបង្វល់សភាពការអាក្រក់របស់ពលពុតឲ្យคลายជាអាក្រក់ឡើងឥឡូវនេះនៅក្នុងរដ្ឋថាវិមានហ៊ុនសែនពោលពេញដោយជំនាញការយុទ្ធពោលពេញដោយជំនឿជាតិយុទ្ធពោលពេញដោយកូនយុទ្ធនៅពីពេញហើយវាកំពុងតែសម្លឹងមើលថាតើនៅពេលដែលហ៊ុនសែនបានកំតិចចលនាតស៊ូរបស់លោកស៊ុនសាន Fanatic និងផ្នែកក្រុមចិត្តនិយមខ្លះបានសម្រេចហើយ តាមមកប្រួញវាត្រូវធ្វើធ្វើយ៉ាងណាគឺគណៈបព្វសង្ឃជាតិអញ្ចឹងហើយបានជានៅពេលនេះនៅពេលដែលហ៊ុនសែនបានរំលាយគណៈបព្វសង្ឃជាតិដោយអយុធធរនៅក្នុងសាករាជការគ្រប់ក្រមរបស់រដ្ឋមន្ត្រីក្រសួងយុទ្ធធរអង្គវង្សវតនាតើក្រសួងយុទ្ធធរតើចៅក្រមតើតឡាកាឋានក្នុងការគ្រប់ក្រងរបស់រដ្ឋមន្ត្រីក្រសួងយុទ្ធធរ អងវងវតនាធ្វើយ៉ាងណាឥឡូវនេះដល់សក្ត្រាចការគប់ក្រមរបស់រដ្ឋមន្ត្រីក្រសួងយុទ្ធសាស្ត្រថ្មីគឺកើតរឹកដែលមុខពោវាសន្តិជនយួនតើវានឹងសម្លាប់ខ្មែរអ្នកសាសនាជាតិដល់ពេលណាណាប្រពន្ធប្រព័ន្ធទាំងអស់នេះវាថិតនៅលើផ្ទៃក្នុងដៃយួនបានបង្កប់ក្នុងរដ្ឋាភិបាលហ៊ុនសែនអញ្ចឹងមុខប្រួយឧបសគ្គ ចំណៅក្រោយសម្ផុតគឺគណៈបសុគូជាតិអញ្ចឹងតើយួនវាសំឡាប់គណៈបសុគូជាតិដោយក្រុមយួនផ្ដល់ឬអ្នកណាគឺហ៊ុនសែនបាទបាននេះថាវាប្រើប្រាស់ហ៊ុនសែនតឡាកាហ៊ុនសែនរដ្ឋមន្ត្រីក្រសួងយុទ្ធសាស្ត្រថ្មីកាដិតដើម្បីចាត់ធ្វើបាទធ្វើទុកបុកម្នេញដល់សកម្មជននៃគណៈបសុគូជាតិពេលនោះកំហងបរិវត្តមួយនឹងកាត់មានឡើ អ្នកជិះជនខ្មែរនឹងខ្ល้ายទៅជាហ៊ុនសែនហេញសំរិទ្ធនៅឆ្នាំ1970ពេលនោះអក្កាយួននឹងចែងមុខហ៎បងប្អូនយួននឹងចែងមុខហើយបាទសូមបងប្អូនមើលរូបភាពនេះនេះសដ្ឋមន្ត្រីគណៈបក្សសង្គមជាតិដែលកំពុងតែត្រូវចាប់ឃុំកំពុងតែតឡាកាអាយងរបស់ការឹកប្រើប្រាស់ដីការ ដើម្បីចាប់បងប្អូនទាំងនោះណាបងប្អូនគិតមើលយើងសងំគេរំលីគណៈបព្វសុគតិជាតិលោកសំនាងស៊ីលោកកឹមសខាត្រូវគេចាប់ដាក់គុកណាយើងអត់មានអ្វីទេយើងនាំគ្នារត់ពួនយើងត្រឡប់មកវិញនោះនៅក្នុងសភាពសុខសន្តិភាពមួយដែលប្រៀបបាននឹងទឹកបាទ ទឹកមួយពីងឬក្ដឹកខ្មួយថ្លាំងដែលគេកំពុងតែដុតបាទគេកំពុងតែដុតរបបហ៊ុនសែនសពថ្ងៃនេះបានធ្លាក់នៅក្នុងអន្តរៈរបស់យួនដែលដូចខ្ញុំនិយាយហិញចុងក្រោយបំផុតគឺអ្នកសាសនាជាតិនៅក្នុងគណៈបក្សសាសនាជាតិដែលយួនវាសប្បាយចិត្តនឹងឃើញហ៊ុនសែនចាប់ពួកបងប្អូនទាំងនោះពេលនោះកំហឹងបដិវត្តន៍មួយកើតមានហើយយើងរត់តែបាត់ដៃតាតេទេបន្តិចទៀតដល់ពេលណា បាជិជនខ្មែរនឹងធ្វើបដិវត្តន៍ពេលនោះយួនវានឹងរុញសាភៀបការបំពែកអាវុធឬក៏បង្កាត់ចលនាណាមួយដើម្បីឲ្យខ្មែរសម្រាប់ខ្មែរដូច្នោះអ្វីដែលហ៊ុនសែនកំពុងតែធ្វើគឺដូចកាលពួកនិរដីចាប់ពួកពៀយយកចាប់ពួកបោពៀណាដើម្បីយកមកដាក់ខុំខាំងដូច្នោះដែរដែលកាលនោះ ហ៊ុនសែនខ្លួនឯងធ្លាប់រមគ្រោះអយុធធរខ្ញុំនិយាយម្ដងហើយម្ដងទៀតហើយរ வை បានជាពលពតតាមចាប់សៅភឹមហើយរ வை បានជាពលពតតាមចាប់ហ៊ុនសែនហេងសំរិនតើពលពតហ៊ុនសែនអសុំទោសតើហ៊ុនសែនក្បត់ជាតិមែនទេតើហ៊ុនសែនហេងសំរិនក្បត់ប្រមែនទេតើហ៊ុនសែនហេងសំរិនជាអយ៉ងយួនជាកាជេបេយួនមែនទេ ឥឡូវនេះលោកហ៊ុនសែនគាត់ប្រកាសថាគាត់មិនមែនទេគាត់ជាអ្នកបដិវត្តគាត់បង្កើតពីថ្នុដើម្បីវាយបកប្រឆាំងនឹងរបបប៉ុលពតវិញចாឥឡូវនេះឥឡូវនេះនៅពេលដែលគណៈបពាជាជនរបស់ហ៊ុនសែនបង្ខ្លាយខ្លួនឲ្យទៅជា CCP បាទ Chinese Communist Party តើនឹងមានសភាពការបែបណាហើយការដើរតាមចាប់ តាមសំឡាប់កំតិចការប្រាប្រាស់តឡាការអាយងដើម្បីចាប់សកម្មជននៃគណៈបក្សសង្គមជាតិជាតង្វើត្រូវទេណាដែលខ្ញុំតែងទៅនិយាយអស់លោកខ្លះឡើយនេះក៏ធ្លាប់រស់នៅរបបពលពតដែរក៏ធ្លាប់ឈឺចាប់តែឥឡូវត្រូវហ៊ុនសែនបំពាក់ផ្កាយត្រូវហ៊ុនសែនបំពុកបុនសក្តិរដ្ឋមន្ត្រីជាអាយ៉្តមផ្លេចហើយណាផ្លេចហើយអី នៅព the... no, េលដ <teg Nutrene> the oh! nice. ៏អស់លោកនោះឥឡូវអស់លោកផ្លិចទេហ្អេតាប់ត40ឆ្នាំទេអស់លោកខ្លះមិនតន់ស្លាប់ទេអស់លោកលោកខ្លះជីអតីតណាក់17មេសាតែឥឡូវអស់លោកបែរជាយកក្រមារដោយសិទ្ធិឈាមរបស់ហ៊ុនសែនយកមកពាក់ឲ្យបានចោតប្រកັນមន្ត្រីក្នុងគណៈបកសុគាជាតិចោតប្រកັນអ្នកស្នាជាតិចោតប្រកັນលោកសំនស៊ីចោតប្រកັນលោកកឹមសុខាថាក្បត់ជាតិហើយឡើនេះ គណមតិយោបាយរបស់ហ៊ុនសែនបបែកឲ្យមតិភិបចំណងរបស់សំងងស៊ីនឹងកឹមសខាបែកអញ្ចឹងឯងបានជាយើងឃើញក្រំខ្លះសំបីតាលោកកឹមសខាគាត់មិនបានរវល់នឹងបងប្អូនសកម្មជនដែលគេចាប់នោះទេព្រោះគេបានបំបីឲ្យពួកសកម្មជនទាំងនោះគឺគាំទ្រលោកសំងងស៊ីការពិតបងប្អូនទាំងនោះគឺជាសមាជិក គណៈបក្សប្រជាជនដាកាលនោះមានលឹកលោកកឹមសុខាលោកសំនស៊ីរួមគ្នាឥឡូវនៅពេលដែលលោកកឹមសុខាទៅឡើងសាវនាកានៅពេលដែលគណៈបក្សប្រជាជនប្រើប្រាស់តុលាការអយ្យងរបស់ខ្លួនចាប់មន្ត្រីគណៈបក្សប្រជាជនតើអស់លោកនៅក្នុងគណៈបក្សប្រជាជនយល់យ៉ាងណាដែលអ្នកខ្លះឥឡូវក្នុងភ្នំពេញគេមិនតំចាប់អស់លោកទេមិនតែទៀតដល់វិញអស់លោកហើយណា ដែលខ្ញុំអត់តន់ចង់និយាយទេព្រោះឥឡូវនេះខ្ញុំសង្កេតឃើញបងប្អូនសកម្មជនគណៈបក្សសង្គ្រោះជាតិដែលមានរូបមុនសំនស៊ីនឹងកឹមសខានៅពេលដែលកឹមសខាត្រូវគេចាប់ណាឥឡូវហ៊ុនសែនដាក់នៅក្នុងគុកដែលមានប្រពន្ធទៅជុំវិញកូនជុំវិញណាអាចឆ្លៀកពាក់លៀបសក់ពាក់អាវធំឡើងសាវនការនៅពេលនោះម न्त्री គណៈបក្សសង្គ្រោះជាតិត្រូវគេតាមចាប់ គេតាមធ្វើបាបលក្ខណៈនេះឲ្យបើយើងនិយាយខុសតែបន្តិចអ្នកគាំទ្រគណៈបកប្រជាជនមន្ត្រីក្នុងរបបហ៊ុនសែននឹងចោទយើងព្រោះបំនាំរបស់គេគេចង់បំបែកលោកកឹមសខាឲ្យបែកពីលោកសមនស៊ីដូចបៃលោកកឹមសខាមានលក្ខណៈខុសពីលោកសមនស៊ីក៏ដោយក៏មិនតែរូបមន្តសមនស៊ីនិងកឹមសខាជាមនុស្សតែមួយនេះឲ្យដែលធ្វើឲ្យហ៊ុនសែនដេកមិនលក់បបមិនលះហើយ ណ៎នេះឥឡូវនេះកម្ពុជាតែប្រើណាតុលាការរបស់ខ្លួនទូបីមន្ត្រីក្នុងគណៈបក្សសង្គមជាតិមានមេតាវីល្បីមកពីថានព័ិនមានមេតាវីល្បីមកពីអាមេរិកមកពីប្រទេសមហាច្បាប់យ៉ាងណាក៏ដោយក៏មិនអាចការពារសមាជិកគណៈបក្សសង្គមជាតិបានទេគឺជាប់គុកតែអោះព្រោះប្រព័ន្ធតុលាការក្នុងរបបហ៊ុនសែនជាប្រព័ន្ធកុម្មុយនីសជាពិសេសប្រធានចៅក្រមខំប៉ុន ដែលជិញ្ជនកុម្មុនិកបំរើយួនហ្នឹងបងប្អូនមើលទៅដិតមន្តីបានធ្វើជាម न्त्री កំពូលតាំងពីឆ្នាំ79រហូតមកដល់ឥឡូវនេះអ្នកខ្លះត្រូវចូលនិវត្តន៍ប៉ុន្តែម न्त्री ណាដែលគេប្រើមិនបានគេឲ្យចូលនិវត្តន៍ហើយបងប្អូនចាំមើលអញ្ចឹងការចាប់ចងការធ្វើទុកបុកម្នេញការប្រើតឡាកាអាយងរបស់ខ្លួនដើម្បី ក៏ហៅបងប្អូនទាំងនោះគឺឲ្យបងប្អូនទាំងនោះរស់នៅអំពលទុកបាទរស់នៅណាអារម្មណ៍มันអាចរស់នៅបានគឺជាការគម្រាមកំហែងមួយដែលខ្ញុំយល់ឃើញថាបន្តិចទៀតដូចខ្ញុំនិយាយទៅដែរឡើយខ្ញុំบ่មានក្រុមណាមួយប្រទេសណាមួយគេបង្កើតកងតបតស៊ូគេបង្កើតចលនាបដិវត្តណាមួយដូចឆ្នាំ70 ដោយឆ្នាំ79 80ប្រជាជនទាំងនោះនឹងរត់ចូលឲ្យបងប្អូនកណ្ដាវុធហើយការបាញ់សម្រាប់ការសងសឹកគ្នានឹងកើតមានឡើងតើរបបហ៊ុនសែនតើចៅក្រមតើរដ្ឋមន្ត្រីកើតរឹបចងបានទេហ៎ខ្ញុំជឿជាក់ថាថ្ងៃក្រោយបើពួកនេះធ្វើអញ្ចឹងបំផ្លាញនឹងស្លាប់តដាល់យើងគួរតែប្រើធីមបង្កើតធីមណាមួយណាដើម្បីឲ្យក្របបៃពួកវាស៊ីទៅ ឬក៏ឲ្យផាយទៀតបាទនិយាយក្របបាយទៅវាក្រអត់បន្តិចកំឲ្យគេថាយើងមាញ់ខ្ញុំច្រឡំប្រើពាក្យក្របបាយសុំទោសបាទគួរតែប្រើក្រុមចលនាណាមួយស្វាគមន៍ពួកវានឹងផាយទៀតជាពិសេសអាចចៅក្រុមទាំងឡាយនៅតាមខេត្តនៅតាមភ្នំពេញក៏ដោយប្រយ័ត្នអមែនតេនប្រយ័ត្នដល់ដល់តំណាក់ការនេះនឹងโดចប្រទេសប៉ាឡេស្ទីនណានឹងโดចប្រទេសស៊ីរីនឹងโดច ប្រទេសអ៊ីរ៉ង់ណាដែលសំបីតែមេតបអ៊ីរ៉ង់ក៏ទៅជិះសម្លាប់ដែរទៅគិតឲ្យមែនទេចៅក្រមទាំងឡាយដែលកំពុងតែបំរើហ៊ុនសែនកាលណាអ្នកឯងពុករលួយអ្នកឯងកបត់ច្បាប់ថ្ងៃណាមួយប្រជាជនខ្មែរមិនអាចទ្រាំបានទេណាមិនអាចទ្រាំបានពួកវាអត់ចម្រេះបើយើងមិនកាន់អាវុធក៏ងាប់កាន់អាវុធទៅងាប់អញ្ចឹងយើងបង្កើតក្រមផ្លែទៀតណាអាចៅក្រមណាណាអា អឺពុកក្រុមច្បាប់ទាំង lain ណាដែលពុករលួយគួរតែបង្កើតអង្គភាពមកក្រុមបាត់ងត់ចោលណាផ្ញើក្របផ្លែទាបឲ្យពួកហៃស៊ីម្ដងមើបើមិនពុកវាភ័យប្រួយទេបងប្អូនណាប្រពពវាអានអํานាយហ៊ុនសែនដែលហ៊ុនសែនប្រើអំណាចដើម្បីហ៊ានបលិសពេលអํานាក្រោមគណត្រូលរបស់ខ្លួនអញ្ចឹងបងប្អូនខ្មែរខ្លះ slot គ្នារត់ ចាប់គុកហើយអធិននិយាយឯងដូចប្អូនស្រៀងអញ្ចឹងគេចាប់ដាក់គុកមកវិញឥឡូវនេះណ៎ដែលមានប្រពន្ធជាអ្នកគ្រូឥឡូវត្រឡប់មកវិញខ្លាយទៅជីជាងបោះហើយណាក៏ប៉ុន្តែថ្ងៃຫນ້າមួយអាចចៅក្រមទាំងឡាយណាអឺអ្នកច្បាប់ទាំងឡាយដែលពុករលួយដែលធ្វើតាមបក្កុលក្បត់យុទ្ធធរបាទដែលប្រើប្រាស់តឡាការប្រើប្រាស់ចៅក្រមនោះ ណៃរួយខ្លួនទេខ្ញុំជឿជាក់ថាបន្តិចទៀតបើយើងមិនធ្វើឲ្យពួកវាភ័យព្រួយពួកវាអាងកាត់ក្តីកាត់ក្តីកាត់ក្តីតាមតែបញ្ជាពីថ្នាក់លើណាឥឡូវវាមិនទាន់មានអ្នកណាមួយចិត្តស្រឹងដោយហ៊ុនសែនដោយហេងសំរិនទេហ៊ុនសែនហេងសំរិនឆ្នាំ70ចូលបដិវត្តប៉ុន្តែមិនមែនអត់អត់មានមនុស្សអត់ចិត្តស្រឹងទេតែវាមិនទាន់មានបើអាកាឡាមងជីអាចចៅក្រុមទាំងឡាយបើផ្ញាក់ផ្ញើ ផ្លែទៀបអូវស៊ីតែម្ដងពីរដងវាខ្លាញ់ទេបងប្អូនបន្តែខ្ញុំជឿជាក់ថាដំណាក់ការបន្តិចទៀតខ្ញុំសុំកែပြកបាទកែပြកពីក្របបៃតងមកផ្លែទៀបបាទបាទបើអញ្ចឹងទេយើងនឹងស្លាប់ដោយចំនួនពលពតចេះចំនួនពលពតយើងសងំឲ្យគេចាប់យកទៅមន្ទីរកសាងយកទៅគុកស្លាប់រាប់ពាន់នាក់អញ្ចឹងតើបងប្អូនយើងបន្តិចទៀត នៅសងងមអពុពវាប្រើតឡាកាដើម្បីចាប់ពេលចាប់ហើយចេញពីខុំខា um <tos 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 ok ំងធ្វើវាអត់ក anyway> ើតធ្វ yes>.. ើអីវាអត់កើតมันអាចរោគយុទ្ធធរបើយើងនិយាយរោគយុទ្ធធរវានឹងប្រើតឡាកាចោលទៀតអញ្ចឹងអាកាលាបញ្ជីអាចៅក្រុមទាំងឡាយអារដ្ឋមន្ត្រីយុទ្ធធរដែលវាពុករលួយដែលវាមិនមានភៀបយុទ្ធធរតើយើងសងងមនោះនៅទេបន្តែស្ដាយណាស់បងប្អូនប្រជាជនខ្មែរយើង ណ៎សូមប្តីតខ្ញុំធ្វើឃ្លីបនេះតិចនិយាយរឿងផ្សារនឹងជេណាប្រមាថមើងងាយកលៃនឹងហើយគឺជាការងាយឲ្យពួកជនប្រដាច់កាងាយឲ្យជនពួករួយងាយឲ្យជាតិសាសន៍យួនត្រួតក្បាលរហូតមកសពសពថ្ងៃព្រោះប្រជាជនខ្មែរយើងខ្លះវងវែងមិនមិនឃើញបងប្អូនណាដែលស្នាជាតិគេចោតតែក្បត់ជាតិអញ្ចឹងក្នុងជាមួយគ្នានេះដែរខ្ញុំសូមជំរាបតឡការ ហ៊ុនសែនរដ្ឋមន្ត្រីក្រសួងយុទ្ធថលនៅពេលដែលប្រជាជនខ្មែរមិនទាន់ដល់កនៅពេលដែលចលនាបដិវត្តន៍ណាមួយមិនទាន់បង្កើតឡើងអស់លោកប្រជាបន្តិចបាទសូមអស់លោកប្រជាបន្តិចប្រជាបន្តិចទៀតណាបងប្អូនខ្មែរយើងមិនអាចទ្រាំបាន sub បីតែយួនវាបង្កើតកណ្ដាល់ក៏ត្រូវតែជួលឯងបើយួនបង្កើតទូបីថាយួនវាមិនល្អកណ្ដាល់ក៏ដូចការសម្ដែងស៊ីនោះ ក៏ដូចនុនជាកុយធួនហ៊ូនំហ៊ូយុនខៀសំផនចូលដៃជាមួយយួនអញ្ចឹងកាលពុទ្ធសវ័តឆ្នាំ1960 70ហើយទោះបីសំនិតស៊ីនោះដឹងថាកុម្មុនិស្តរបបកុម្មុនិស្តវាមិនល្អចំពោះរបបខ្លួនក៏ប្រងចូលរួមដែរណាចូលរួមនឹងពួកកុម្មុនិស្តតែទីបំផុតតំណាកាទី1វាសម្រាប់ទាហានលោកលន់នល់តំណាកាទី2ដោយនៅតាមគណៈភូមិភាគតំបញ្ របោះខ្មែរហមសុទ្ធតែចំនួនការយួនទាំងអស់បងបូនចំនួនចំណាងការយួនក្រុមភូមិភាបាចឹមពេលយកបោពីនារដីខ្លះពេលនោះយួននៅពេលពេញជាពិសេសជាមួយកុយធួនជាមួយសៅភំវាដឹងវាដឹងថាខ្មែរដែលចូលជាមួយពួកវានឹងអាចប្រើប្រាស់បាននៅពេលបញ្ចប់បើវាប្រើប្រាស់បានវាចាក់ចាច់ដូចវាប្រាប់ក្រុមលោកកុយធួនដែលបងអូន ជាច័ន្ទបាននិយាយហើយចូលដល់ភ្នំពេញម៉ោង3 4ព្រឹលហើយវាប្រាប់ថាកប៉ាល់ហោះអមេរិកកាំងនឹងមកទម្លាក់ហើយណាកងស្ទប់ផ្សេងផ្សេងទៀតមកដល់ម៉ោង10ព្រឹក11ព្រឹកពេលនោះដោយសារពួកខ្មែរក្រហមមិននៅក្រោមបញ្ជាការតែមួយវាចបុកចបល់សំបីតាដេញមនុស្សចេញពីក្រុងភ្នំពេញក៏មិនមានផែនការច្បាស់លាស់ណានួនជាខៀវសំផនពលពតមកក្រោយក្រោយទៀតហើយទីបំផុត ដោយពលពុតដឹងថាមានអង្គើក្បត់ជាពិសេសគណៈគណៈអឺភូមិភិយអឺគណៈភូមិភិយពីយកនិនគណៈភូមិភិយបូពាដែលពួកទាំងនោះបង្កើតដោយពួកយួនយកកំមិនមែនក្រមបឋមគីឬក៏រដ្ឋាភិបាលជំនួយរបស់សម្ដេចសិនុទេពេលដែលពលពុតដឹងទៅពួកនោះក្បត់ក៏បង្កើតកងតបនេរដីទៅចាប់ក៏ដោយហ៊ុនសែនក compung តែប្រាប្រាក់ដីការ ដើម្បីចាប់បងប្អូនគណៈបក្សសង្គមជាតិថ្មីថ្មីឥឡូវនេះមានលោកលំផារីលោកកៅថៃណាលោកញ៉ែមវ៉ានណាហើយនៅបាត់ដំបងកំពុងតែមានដីកាដើម្បីឲ្យបងប្អូនខ្មែរយើងនៅក្នុងគណៈបក្សសង្គមជាតិហ្នឹងឡើងជួបតឡាកាឲ្យគេចាប់ដាក់គុកតែម្ដងឃើញទេតើអង្គើនេះជាអង្គើត្រឹមត្រូវទេការសារល្បងប្រើរដ្ឋមន្ត្រីកាដរ អត់ប្រពត្តនៅអង្គភើអយុធធរទៅលឺម न्त्री គណៈបសុគាជាតិនេះហើយដែលហ៊ុនសែនកំពុងធ្វើនេះហើយដែលហ៊ុនសែនកំពុងតែធ្វើខុសបាទនាំមេរោគគូវីដ19ចូលស្រុកដែលបន្តិចទៀតបើអាមេរិកបើអង់គ្លេសប្តឹងចិនលោកហ៊ុនសែនក៏នឹងជាប់ចាក់តងនឹងរឿងមេរោគគូវីដនេះដែរហើយនៅពេលដែលលោកហ៊ុនសែនកំពុងប្រើតលាការឲ្យរដ្ឋមន្ត្រីខ្មែរ កាថាដែលវាមកយួនធ្វើអនុវត្តនៅផែនការរបស់ខ្លួនតើវាត្រឹមត្រូវទេបើលោកបានជោគជ័យក៏ជោគជ័យតែមួយរយៈដោយពលពតអញ្ចឹងតែទីបំផុតលោកនឹងជួបការបរាជ័យមួយហើយបងប្អូនខ្មែរទាំងអស់មិនថាគណៈបក្សសង្គមជាតិទេអ្នករងគ្រោះទាំងឡាយនឹងคล้ายជាហ៊ុនសែនហេងសំរិននៅឆ្នាំ1969 70ហើយនឹងដូចហ៊ុនសែនហេងសំរិន នៅឆ្នាំ1978ទូបីហ៊ុនសែនហេនសម្ពន្ធដឹងថាយួនអាក្រក់ក៏ដោយសម្តេចស៊ីនុដឹងថាចិនកុម្មុយនីក៏ដោយក៏ត្រូវចូលដែរវាអត់ចម្រើកតបកិច្ចរបស់ក្រសួងមហាផ្ទៃកតបកិច្ចរបស់ហ៊ុនសែនសពថ្ងៃនេះគួរតែតាមតាមសមាគមវៀតណាមនៅកម្ពុជាដែលកំពុងតែបង្កើតរដ្ឋាភិបាលស្រមោលមួយគ្រប់ខេត្តទាំងអស់សមាគមយួននៅកម្ពុជា សមមគមវៀតណាមនៅកម្ពុជាដែលដឹកនាំដោយជំនាញការយួនហាណូយកំពុងតែរៀបចំអីបងប្អូនកាលនេះវាឲ្យគ្នាភ្នាក់ងារស្ងាត់របស់វាធ្វើបាបប្រជាជនរំលោភទឹករំលោភដីណាដុតផ្ទះដុតសម្បែងពេលនោះតំរំតែបងប្អូនយើងទៅប្តឹងអាចឆ្វាយខេត្តនោះវាជាភ្នាក់ងារបង្កប់របស់យួនវាបំរើនយោបាយយួនពេលនោះឲ្យទុបីហ៊ុនសែនស្រែកក្រៅវាហោះពេលហើយ បងប្អូនឃើញទេដីព្រៃឈើរ៉ែជាផ្សេងទឹកដីរបស់បងប្អូនខ្មែរយើងដែលអ្នកខ្លះកាន់កាប់20 30ឆ្នាំពេលនោះដោយអង្ភើពុករលួយអញ្ចឹងពួកវាសុកចិត្តបတ်ភ្នែកឲ្យនីតុនឲ្យអ្នកមានឲ្យសិទ្ធិអ្នកអុកញ៉ាដែលមានលុយសោកពួកវានោះសោកអាចម័យក្រំសោកអាចអឺមន្ត្រីនៅក្នុងគណៈបពាជាជនសោកអុកញ៉ាដើម្បីយកដីនោះ ហើយក្រសួងសូរ្យោដីដែលពោពេញដោយអ្នកពុករលួយនឹងវាធ្វើហើយដោយខ្ញុំនាយយីចឹងព្រោះឆ្នាំ75ពលពុតបានអនុវត្តឬក៏ចូលជាប់អន្តៈរបស់យួននឹងចិនគឺផែនការបល័យពូចសាសខ្មែរដល់ថ្ងៃ17ខែមេសា75ហ្នឹងវាសម្រេចរួចហើយគឺជាតិសាសខ្មែរបាត់ព្រលឹងជាតិហើយដោយខ្ញុំតែងតែនាយបងប្អូនគិតទៅប្រទេសមួយត្រូវមានមជីជាតិ ត្រមមនាតសញ្ញិនបានត្រូវមានប្លង់ត្រូវមានអ្វីៗទាំងអស់ក្នុងមន្ត្រីអត្រានគរដ្ឋានក៏ប៉ុន្តែត្រូវរំលាយនៅថ្ងៃ17មេសាឆ្នាំ75ដល់ថ្ងៃ7នោះសំទុំត្រូវបានរំលាយនៅថ្ងៃ17មេសាឆ្នាំ75ដល់ថ្ងៃ7មករា79នឹងពេលយួនចូលមកតែយើងតែជាម្ចាស់ទឹកម្ចាស់ដីផ្ទះសម្បိုင်းនៅក្នុងភូមិពេញនៅគ្រប់ខេត្តទាំងអស់នោះ តែក្រន់នៅបែកក្រុមព្រំពេញ3ឆ្នាំប្រមាណខែនោះត្រូវបាត់បងសិទ្ធទាំងអស់ព្រោះនៅថ្ងៃ17មេសា75របបពលពតបានជួអន្តររបស់យួនក្នុងផែនការប្រឡាយពុជសះដើម្បីប្រឡាយពុជសះជាតិសាសមួយត្រូវតែបំបត្តិអតជននៃជនជាតិនោះតើអតជនស្អីខ្លះនៃជាតិជាតិបាទអតជននេះបាត់នឹងឯកសារអ្វីអ្វីទាំងអស់ទឹកដីខ្លងផ្ទះខ្លងដីត្រូវគំលាយ បងប្អូនគិតតើខែក17ខែសា75ដល់អាខែ7មករា79យួនចូលមកតើផ្ទះសំៃយើងដែលរត់ដែលត្រូវពួកពពុទ្ធដេញចេញពីក្រុងភ្នំពេញពីក្រុងរបស់ហ្នឹងយើងទទួលមកវិញអាចមានសិត100%យកទេកន្លែងខ្លះបាននៅខេត្តបាត់ដំបងបងប្អូនខ្មែរយើងខ្លះបានតែនៅភ្នំពេញអត់បានទេនេះហើយគឺជាការងាយមួយ ដើម្បីអនុវត្តផែនការបង្កាត់ពុជសាសន៍យួនចូលមកវាស្រុកយួនមកវាមានបញ្ជីជាតិឯណាវាមានប្លង់ដីឯណាហើយខ្មែរយើងក៏មានប្លង់ដីផងដែរក្នុងរយៈឆ្នាំ79រហូតដល់អ៊ុនតាក់ចូលក្រោយមកអាចមានប្លង់ដីរៀបការអាចមានសមបត្តិពីពីអាចមានបញ្ជីជាតិអញ្ចឹងអាចជនជាតិយួនវាមកវាដូរពីលេញនកហាំងមកកៅពិសេសណាវាដូរមកពីអាវ៉ាងទៅជា ខំសវណ្ណក៏បានវាដੋ២ត្រាំងមកមិញមកសកគងក៏បានឃើញទេហើយឥឡូវដោយសាររដ្ឋាភិបាលហ៊ុនសែនជិះរដ្ឋាភិបាលពុករលួយប្រព័ន្ធបលិសប្រព័ន្ធទិហ៊ានអញ្ចឹងអ្នកណាមានលុយតែ12000ដុល្លារណាចិនខ្លះអាចពាក់ផ្កាយមួយផ្កាយពីរហើយជំនាញកាយយួនដែលវាចេះខ្មែរតាំងពីចិន9ហ្នឹងវាសម្រ ap ខ្លួន បងមជួរបងប្អូនមើលទៅឆែកមើលប្រវត្តិឧត្តមសណីខ្មែរជាច្រើនដែលមានជាយួនតែឈ្មោះជាខ្មែរដែលហ៊ុនសែនត្រូវគិតកន្លែងហ្នឹងអាតាតាអស់លោកតលាការមន្ត្រីនៅក្នុងរបបហ៊ុនសែនចាប់បងប្អូនគណៈបកសង្ឃោជាតិដាក់គុកហ្នឹងតើអស់លោកបានសុកទេណា នេះគឺជាការបង្កើតកំហឹងប៉ារវ័តមួយដែលខ្ញុំតែងតនិយាយឲ្យហ៊ុនសែនហេងសំរិទ្ធទាបាញ់រត់ចូលធ្វើប៉ារវ័តទាបាញ់ចូលតាំងឆ្នាំ60ផ្លៃណាបងប្អូនហេងសំរិទ្ធចូលតាំង60ផ្លៃហ៊ុនសែនទៅជុល69 70ទេហើយជាក់ស្ដែងគឺឆ្នាំ1978នៅពេលដែលពលពតបានរកឃើញថា សាពភមគណៈភូមិភិកនេរ័យក្បត់ដែលជាតឡងរបស់រួញញឹមគណៈភូមិភិកពៀជាប់ដែលនៅតមន់មួយដូចខ្ញុំនិយាយម្ដងហើយម្ដងទៀតអញ្ចឹងគណៈភូមិភិកពៀជាប់ដែលជាប់តកតងនឹងភ្នាក់ងារចង្អាត់យួនបានធ្វើឲ្យបានសម្រាប់ប្រជាជនអ្នក17មេសាជាពិសេសអ្នកភ្នំពេញ រពមើលសានគ្រួសារបងប្អូនដូចខ្ញុំនិយាយម្ដងហើយនៅស្រុកមូរិស័យនៅកោះកឡោនៅប៉និតព្រះលៈនឹងលៈដូច្នោះបាលុខុនសាននៅខំប្រឹកអង្គអាក្រក់នេះហើយដែលលុខុនសានទាំងជួអន្តៈយូនហើយថ្ងៃណាមួយអាចចៅក្រុមទាំងឡាយអាកឡាមជីទាំងឡាយដែលកាត់ក្ដីដកអាយុទ្ធធរនឹងបានស៊ីផ្លែទៀបហើយបន្តិចទៀតសូមជឿបបាទខ្ញុំនិយាយប៉ុណ្ណេះ ហើយឥឡូវនេះចូលដល់រឿងទី2បងប្អូនរឿងប្រពុទ្ធសាសនា។បាទរឿងប្រពុទ្ធសាសនា។ដែលខ្ញុំចាប់អារម្មណ៍មកខ្ញុំខ្ញុំនិយាយនេះមិនមែននៅក្នុងលក្ខណៈនយោបាយទេគឺក្នុងលក្ខណៈពុទ្ធសាសនា។ក្នុងនាមយើងជាអ្នកកាន់ពុទ្ធសាសនាមួយរូបបើសាសនាមូស្លីមណាឯងហ៊ានមើងងារអាចារ្យរបស់គេណាឯងអត់រួចទេនឹងត្រូវគេសងសឹកនឹងត្រូវគេស្លាប់ហើយ។ ញោមសូមជម្រាបសាសនាមូស្លីមណាដែលគឺមានការតឹងរឹងចុះប្រពុទ្ធសាសនាយើងនៅស្រុកខ្មែរនៅកម្ពុជាក្រៅនិងនៅស្រុកអាមេរិកតើមានភៀបទលំទលាយទេនៅស្រុកអាមេរិកប្រពុទ្ធសាសនាវត្តទាំងຫຼາຍបានកាត់ឡើងអំពីសត្រីសទ្ធាចាស់ថ្លារបស់បងប្អូនខ្មែរប្រសងដែលប្រម្អងកម្មុទ្ធសាសនាប្រម្អងបានរៀបចំវត្តធំណាបងប្អូន ដូចនៅកាលីហ្វ័រញ៉ានៅមេរីលិនបាសិនតោនឌីស៊ី not ក៏ lain ណាកាលីហ្វ័រញ៉ាលក្ខនឹងលក្ខយើងឃើញវត្តពុទ្ធសាសនាយើងរីចចម្រើនជាពិសេសនៅរដ្ឋកាលីហ្វ័រញ៉ាក៏បន្តែនៅពេលនោះក្នុងរយៈដប់ឆ្នាំកន្លងពីមុនមកអត់អីទេបងប្អូនក្នុងរយៈ10ឆ្នាំកន្លងដោយរបបពលពលមានលុយដល់អង្គភិបុត្រលួយដើម្បីនយោបាយអញ្ចឹងមានលុកសងខ្លះគេបញ្ជូនមកវិស័យខ្មែរណាដើម្បី ធ្វើយ៉ាងណាតះទាញពុទ្ធបរសាសនាខ្មែរយើងអ្នកសាសនាជាតិឲ្យយល់ឃើញថារបបហ៊ុនសែនប្រជាជននឹងល្អបងប្អូនចាំមើលតើរយៈ10ឆ្នាំកន្លងទៅនេះហើយរឿងដែលខ្ញុំចាប់អារម្មណ៍បំផុតតាក់តងនឹងពុទ្ធសាសនាដែលខ្ញុំចង់និយាយបន្តិចដែលជាឧទាហរណ៍គឺប្រសងបុត្រមិនទាំងតើព្រះអង្គខុសអ្វីបានជាយេមសុខ លោកជែមសុកបងប្អូនស្ដាប់ឃ្លីបទៅជ័យព្រះអង្គណាដែលព្រះអង្គមិនមែននៅស្រុកខ្មែរព្រះអង្គនៅអាមេរិកតើព្រះអង្គខុសអីហើយឲ្យវិញបានជាព្រះអង្គមិនប្រើសិតព្រះអង្គក្នុងនាមព្រះអង្គជាប្រសងមួយរូបដែលស្អាតស្អំប៉ណ្ណឹងខ្ញុំបន្តិចទៀតខ្ញុំនិយាយជម្រាបជូនបងប្អូនណាខ្ញុំនិយាយនេះមិនមែនក្នុងបកនយោបាយទេក្នុងនាមខ្ញុំជាពុទ្ធសភិកជនម្នាក់អ្នកកម្មសាសនាប្រពុទ្ធដែលខ្ញុំបានលឺលោកជែមសុក ជ័យប្រម័តព្រះអង្គបុត្រមិនតេញដែរព្រះអង្គនៅក្រុងចិពោណាជាសង្កហេតុអីតហេតុអីទោះបីព្រះអង្គមានបុគ្គលលក្ខណៈយ៉ាងណាក៏ដោយអាក្រក់ល្អយ៉ាងណាក៏ដោយតែព្រះអង្គបានធ្វើសកម្មភាពអ្វីខ្លះពីមុនមកព្រះអង្គធ្វើការប្រឆាំងរដ្ឋាភិបាលហ៊ុនសែននៅស្រុកខ្មែរក្រោយពេលដែលព្រះអង្គភៀសខ្លួនមករស់នៅអាមេរិក ព yeah! េលនោះព្រ an ះអង្គបានជឿទុវិបលខ្លះដែរឥឡូវលេងជឿហើយព្រះអង្គងារមករកគណៈបសុគូជាតិព្រះអង្គធ្វើសកម្មភាពជាច្រើនតាមពិតណាព្រះអង្គបុណ្យមិនទៅញខ្ញុំធ្លាប់ជួយព្រះអង្គការព្រះអង្គនៅសុកខ្មែរជាមួយព្រះអង្គឥឡូវសឹកបាត់ខ្ញុំភ្លេចឈ្មោះហើយជួយច្រើនការនោះខ្ញុំជួយមុងមុងគ្រុនចាញ់ព្រះអង្គសមាលីនៅកៅសមាលីការនោះមាន សម াক ុមសងអេគ្រីតមានតែ3អង្គឯកៃសមាលីឥឡូវសឹកហើយណាខ្ញុំបានជួយប្រព្អងតែប្រព្អងអត់ចាប់អារម្មណ៍នឹងខ្ញុំទេពេលខ្ញុំមកដល់ទីក្រុងលូវ៉ៃខ្ញុំបានដឹកទៅរឿងអីខ្ញុំបានធ្វើឃ្លីបហើយខ្ញុំបានធ្វើសួរសំណួរប្រព្អងណាហើយប្រព្អងអត់ចាប់អារម្មណ៍ទេខ្ញុំឆ្ងល់តែរឿងអ្វីបានជាប្រព្អងបុគ្គលមិនតេញត្រូវគេជេរត្រូវគេប្រមាថនេះមិនមែនតកតងនឹងនយោបាយទេតកតងនឹងប្រពុតសាសនានៅពេលដែលប្រព្អងបុគ្គលមិនតេញ ក្រមជីពោហើយប្រ Ã ងមិនមានមានអត់មានទោសឡើងតឡាការដោយរបបហ៊ុនសែនទេអញ្ចឹងហេតុអ្វីបានជាលោកជែមសុកជេរប្រមាថព្រះសង្ឃនៅពេលដែលប្រ Ã ងក្រមជីពោនៅពេលដែលយើងដែលខ្មែរយើងនៅអាមេរិកនេះកាន់ពុទ្ធសាសនាពេលដែលគេដីលប្រ Ã ងតើប្រ Ã ងពុទ្ធមិនទៅមានកំហុសដោយជែមសុកនិយាយមែនទេយើងគិតណ៎ នេះខ្ញុំនិយាយមិនមែនក្នុងនយោបាយទេគឺយើងចេញអ្នកកាន់ពុទ្ធសាសនាឲ្យបងប្អូនខ្មែរតរអបពិចារណាណាឥឡូវរឿងមួយទៀតនេះបាទរឿងលោកម៉ៅសុខាដែលអឺបងប្អូនខ្មែរយើងកំពុងតែចោតណាដែលលោកម៉ៅសុខាបានសរសេរគំរាម ព្រះអង្គបុត្រមិនពិតព្រះអង្គមុតមិនពិតគួងនៅสหរដ្ឋអាមេរិកលោកបុត្រលោកម៉ៅសុខាជាអាមេរិកកាំងកំណត់ខ្មែរតើរឿងហ្នឹងយ៉ាងម៉េចតើលោកម៉ៅសុខាជាណានាខ្ញុំເຄີយរូបថតម៉ៅសុខាគឺរូបនេះយូរហើយបងប្អូនខ្ញុំមិនចង់និយាយគ្មានណានាដឹងរឿងសក្កិធិនៅឡុងបិជិងខ្ញុំនេះបងប្អូនមើលនេះនេះនេះរូបថតខ្ញុំមក បាទខ្ញុំធ្វើការផ្នែកសន្តិសុខ20ឆ្នាំជាពិសេសខ្ញុំធ្លាប់ចូលឆ្នាំ97 98 97 98 99 2000បាទបានជួយរដ្ឋាភិបាលសន្តិសុខបងប្អូនខ្មែរយើងនៅសាំតាវេដាមនៅឡុងបិចនៅភុជនីឋានខ្លះដែលរូបភាពនេះខ្ញុំជម្រាបជូនបងប្អូនមករូបភាពនេះនេះ គឺរូបភាពលោកមៅសខាក្នុងយូនីផកក្នុងយូនីហ្វមខ្ញុំអត់ចង់និយាយទេព្រោះគ្នាណាដឹងរឿងសេខាទីដូចខ្ញុំអ្នកខ្លះក្រនៅជៀងមាសអ្នកខ្លះក្រនៅជៀងឡានអ្នកខ្លះអត់មានជាភ្នាក់ងារសន្តិសុខអ្វីពិតប្រាកដទេក្រតែមានមាន লাইসেন্স បងប្អូន লাইসেন্স កម្ pleung লাইসেন্স បាថន লাইসেন্স ភិបិព្រេហ្នឹងពីឆ្នាំបងម្ដងទៅរៀនហ្នឹងណាគឺពេលណាធ្វើការទៅបានយកយូនីហ្វមមកពាក់ 嗱ខ្ញុំខ្ញុំធ្វើការនៅក្រុមហ៊ុនសន្តិសុខអាមេរិកកាំងពេលឥឡូវខ្ញុំជប់ហែបាទខ្ញុំចូលនិវត្តន៍ហើយណាចូលធ្វើការកន្លែងផ្សេងហើយបន្តែរូបភាពរបស់ Mouse Security ដែលមានកភ្លើងមានផិតប្រព្រេផិតប្រព្រេមានបាធនអត់មានបាធនទេគឺជាឯកសន្តាន Security ដែលបាត់យូរហើយបងប្អូនតាំងពីឆ្នាំ2000កន្លងឆ្នាំប្រហែល2001 2002នឹង គឺអិច្ចិនឋានមីសេគីតីដែលជាក្រុមហ៊ុនរបស់ខ្មែរម្នាក់បង្កើតបានមួយផ្លេតហ្នឹងក៏ដួលទៅហើយមានអ្នកខ្លះជិះមាសជិះឡានគាត់តែមាន লাইসেন ទៅជុលធ្វើការមួយផ្លេតហ្នឹងចេញមកពាកអ umnut បាទខ្ញុំអត់ចង់និយាយរឿងហ្នឹងទេតែរឿងសំខាន់បំផុតដូចខ្ញុំជំរាបចឹងគ្មានណាដឹងរឿងផ្នែកខាងសន្តិសុខនៅក្នុងបិច្ចជាងខ្ញុំនិងក្រុមខ្ញុំទេណាដែលមានបងឧត្តមណា លោកម៉ូរីខ្ញុំណាអឺបងស្អីខ្ញុំភ្លេចឈ្មោះគាត់ដែរកាលនោះឆ្នាំ96បាទខ្ញុំຖືតាម96 96 97ពួកនេះទឹមក្រោយតាមៅសុខាណាទឹមតើយក license បានហើយឯកសន្តាននឹងមានសិខាធិបានមួយផ្លេតបတ်ទៅខ្ញុំអត់ចង់និយាយរឿងហ្នឹងទេបងបိုးណាក្រុមខ្ញុំមានឥដាំលោកម៉ូរីបងបိုးណាហើយនឹងអឺ ប្រហែលអ្នកទៀតខ្លះបែបស្លាប់អស់ហើយតាំងពី96 97ណាតាំងពីឧត្តមក្នុងសមាគមខ្មែរបាហ្គេរីណាហើយរូបម៉ៅសខានេះក្នុងឯកសន្តានមាសសខាទីរបស់ខ្មែរម្នេញឈ្មោះមាសដែលបើកបានបន្តិចក៏បាត់ទៅខ្ញុំអត់ចង់និយាយច្រើនម្ល៉េះខ្ញុំចង់និយាយរឿងច្បាប់បងប្អូនដែលជននេះបានកម្រាមកំហែងប្រ Ã ងបុត្រមិនតិញណា ព្រះអង្គបុណ្យមិនបិទសពថ្ងៃទូបីយ៉ាងណាក្តៅព្រះអង្គក្រុងជីប៉ូព្រះអង្គក៏ពងតែចង់បង្កើតវត្តមួយនៅទីក្រុងញូវយ៉កប្រសងស្នាជាតិបដិគុណបុណ្យមិនបិទតើព្រះអង្គធ្វើសកម្មភាពអីខ្លះបានជាប្អូនម៉ៅសុខាគាត់កំរៀងគំហេងចង់សម្រាប់ណាតើព្រះអង្គបុណ្យមិនបិទមានកំហុសយ៉ាងណាតើព្រះអង្គនៅស្ងៀមទេនៅពេលដែលព្រះអង្គនេះមានឫទ្ធិរស់នៅสหរដ្ឋអាមេរិកនេះនេះ ម <chat> ានចិនជាតិអមេរិកកੰណត់ខ្មែរម្នាក់នេះដែលបង្អួតក្ពលណាខុសបងប្អូនខុសរូបនេះបើបង្អួតគ្រាន់តែថាឲ្យបងប្អូនមើលអត់អីឯងបង្អួតនៅ Facebook ឲ្យកម្រាមកំហែងរដ្ឋសាឡាគេថាខ្លួនឯងនឹងមានក្ពលទៅការពារម៉ែនសំអនការពារប្រជាជនខុសហើយមុខនេះធ្លាប់ធ្វើជាងមាសមានតライសិននេះបងប្អូនណាព្រោះក្រុមហ៊ុន ផ្នែកសន្តិសុខទាំងឯកជនទាំងរដ្ឋដោយសារនៅរដ្ឋកាលីហ្វ័រញ៉ាមានអសន្តិសុខច្រើនជាងគេឲ្យតម្លៃទៅលើភ្នាក់ងារសន្តិសុខឯកជនក្តីរដ្ឋក្តីខ្ញុំធ្វើភ្នាក់ងារសន្តិសុខឯកជនប៉ុន្តែគងត្រាជាមួយរដ្ឋនៅក្រសួងទឹកភ្លើងបាទហើយក្រុមហ៊ុនខ្ញុំជាប់ថ្ងៃនៅ LA ធំខ្ញុំមិនចង់និយាយទេតែអ្នកខ្លះក៏មាន license តាបាទ រូបនឹងគឺមាន লাইসেন্স ព្រោះមានសក្កធិត្រូវបတ်ហើយមាន লাইসেন্স គេហៅទៅយាមនៅរੈស្តារង់អញ្ចឹងទៅភុជនីថាមលាលូនណាភុជនីថាមផ្សេងផ្សេងតែប៉ុណ្្នឹងទេតែឥឡូវនឹងបែបឈប់ហើយគេបានឲ្យរូបនឹងគេទៅអួតប្រាប់ម៉ែនសំអនខុសធ្ងន់ណាស់លោកម៉ៅសុខាបើលោកបានរៀនយក লাইসেন্স សក្កធិពិតប្រកបកំបឡាំបឡាំណា លោកច្បាស់ជាដឹងហើយត្រូវប្រើបទធនប្រើរបៀបម៉េចក្កភ្លើងតែលោកដាក់នឹងតើរបៀបម៉េចណាទូបីអ្នកខ្លះភៀកច្រើនអត់បានរៀនពិតប្រកបទេបងប្អូនអត់បានរៀនពិតប្រកបទេបាន লাই សិននឹងយកមកអួតតែខ្ញុំអត់ចង់និយាយទេណាវាប៉ពលតែខ្ញុំសូមប្រាប់លោកមៅសុខាបើលោកយករូបភាព បែបនេះឯស្ថានបែបនេះបង្ហាញឲ្យចង់គំរាមកំហែងបង្អួតម៉ែនសំអន់លោកខុសហើយឥឡូវខ្ញុំចង់ជំរាបខ្ញុំអាចចង់និយាយបងប្អូនប្រោតដឹកគុណបុណ្យមិនទាំងស្គាល់ខ្ញុំតើប៉ុន្តែប្រហែលមិនដឹងជាព្រះអង្គមានអឺលក្ខណៈយ៉ាងណាបានជាយឹមសុខជេរប្រមាថបានជាຫມៅសុខាអឺចង់គំរាមកំហែងសំឡាប់តែខ្ញុំປັບរឿងមួយជាទូទៅ ណែມັນចំពោះប្រអងបុឌមន្តិញទេកាលពីកន្លោះទូសវត្តឆ្នាំ2000ផ្លៃបាទផែជា9ផ្លៃមិនឹងខ្ញុំភ្លេចហេសកាលនោះនៅឡុងបិចមានកសែតមួយឈ្មោះថាកសែតសរិយភិបរបស់កែមណរិនដែលមានលោកសុកសតវលីនជាអ្នកនិពន្ធបាទកែមណរិនគឺជានាយកបាទឥឡូវបិទហេស ស आमदार មានសេរីភាពរបស់កែមនរិនខ្ញុំជម្រាបព្រះសំងទាំងអស់នៅសហរដ្ឋអាមេរិកមិនតែចំពោះប្រសងបុគ្គលមែនទែនទេបើព្រះអង្គមានលទ្ធភាពប្តឹងបើព្រះអង្គអំពាវនាវដល់សភរជនដើម្បីរោគមេតាវីប្តឹងម៉ៅសុខាប្តឹងជែមសុកខ្ញុំខ្ញុំនឹងមានមានវិភាគទានខ្លះជួយព្រះអង្គណាជួយព្រះអង្គខ្ញុំមានលទ្ធភាពគេជួយព្រះអង្គ100ខ្ញុំក៏មាន លទ្ធភាពជួយ100ដែរ100ដុល្លារដែរតែខ្ញុំមិននិយាយទេខ្ញុំជំរាបជូនបងប្អូនរឿងមួយហើយដើម្បីបញ្ចប់ហើយខ្ញុំនឹងចាក់ប័ណ្ណចម្រៀងរបស់ខ្ញុំបាទនៅចន្លោះឆ្នាំនេះសាព័ត៌មានសេរីភាពរបស់កាមេរិនបានសរសេរមើងងាយបដិជនអឺគុំឈៀនបាទអូសរសេរឈឹកអាចបន្តដេចគុណឥឡូវប្រអាច អឺសកុតដែរប្រដ័យជគុណគុំអឺគុំឈានចឹងហ៎បាទបាទប្រំអបណែចៅអធិការវត្តវិលោបាទលើប្រំសកុតដែរបងគុំឈានចឹងហ៎បាទពេលនោះក្សត្រសរិយភិបលោកសុតបលិញក៏តសេវូមើងងាយប្រសង់ព្រះអង្គយ៉ាងខ្លាំងតែព្រះអង្គអត់មាត់អត់ត បាយជិះព្រះអង្គមានរឿងដូចគេនិយាយមែនដែរឬអត់ខ្ញុំមិនដឹងដែរអញ្ចឹងបើព្រះអង្គបុត្រមិនតែញ់มันមានរឿងដូចគេនិយាយព្រះអង្គក៏តែបដឹងក៏ប៉ុន្តែរឿងមួយនោះពេលដែលកសែតសរិយភិបរបស់កែមនរិន្ទសេះតាក់តុងនឹងដេចគុណគង្គឈៀនណាมันមានព្រឹត្តិកម្មអ្វីទេតែពេលនោះចំបដិគុណគង្គស្ពានវត្តត្រៃកោត LA ឥឡូវនេះព្រះអង្គគង្គនៅឡៃនេះ ព្រះអង្គចាស់ហើយមានប្រជិយជនមានអាយុនៅឡើយឯងកសិទ្ធសរិយភិបរបស់កែននរិនបានតសេពីរឿងបដិគុណគង្គសុផានរឿងអីទេគេស្មានថាបដិគុណគង្គសុផានដោយគង្គឈាននោះមានអីបដិគុណគង្គសុផានជាប្រសងស្នាជាតិមួយអង្គណាឈាមកម្ពុជាក្រំធ្លាប់ជួយលោកស៊ុនសាមធ្លាប់ជួយចលនាអ្នកជាតិនិយមមនកុំនេះជួយគណៈបក្សសង្គមជាតិឥឡូវនឹង តែកາງនោះព្រះអង្គជួយលោកស៊ុនសាមច្រើនណាស់មានអីកសិតសេរីភាពរបស់កែមរិន្ទត្រូវព្រះអង្គគង់សម្ផានប្តឹងព្រះអង្គចៅអធិការវត្តត្រៃកូនទីក្រុង LA ឥឡូវព្រះអង្គនៅមានប្រជិយណឡើយទៅសួរព្រះអង្គមើលទៅសួរបងប្អូននឹងមើលមានអីប្តីជគុណគង់សម្ផានព្រះអង្គជាសង់ស្អាតស្អំមួយរូបមានគណិតជាតិនយមពេលនោះឡើងសាវនាការឡើងតឡាការនៅអែ រដ្ឋកាលីហ្វ័រញ៉ាបងប្អូនដឹងយ៉ាងម៉េចទេទីបំផុតក្សត្រកាមេរុនត្រូវចាញ់ប្រ Ã ងសងជំងឺចិត្តប្រ Ã ងនឹងប្រមាណម៉ឺននេះកាលនោះហើយកាមេរុនបានប្រកាសថាគេអត់បានទសេទេគឺសុបលីនអ្នកសសេក៏ប៉ុន្តែចៅក្រមនោះថាអ្នកណាជាអ្នកគ្រប់គ្រងសារព័ត៌មានសេរីភាពកាមេរុនបានឆ្លើយថាខ្ញុំពេលនោះគេអត់មានយកទោសអ្នកនិពន្ធទេអ្នកសសេទេលោកសុបលីន មានតោះទេគឺមានតោះនឹងនយោចសាព័រមៀនសេរីភាពទីបំផុតបានចាញ់ក្តីព្រះអង្គគង់សុផានដែលជាសង្ខស្នាជាតិមួយរូបគួរឲ្យគោរពណែទីបំផុតកษัตริย์សេរីភាពបែបដួលឯក្រមបាត់ស៊ុតប៊ឺលីនក៏អមចង់ទៅបាទកែមណរិនក៏លែងធ្វើកษัตริย์ដែលកែមណរិនកាលនោះជាចាងបានកษัตริย์សេរីភាព ដោយសារសេះប៉ះពាល់ដល់ប្រណាមប្រអង្គុំសុពគុំសុផានដែលជាអច្ច័យអធិកាវត្តត្រៃកោតនេះទីក្រុង LA រដ្ឋកាលីហ្វ័រញ៉ាដែលជាប្រសងកម្ពុជាក្រោមសាជាជីវរូបដែលដែលប្រអង្គតែងតែជួយចលនាមនកុម្មနစ်ចិននេះបងប្អូនគិតមើលសម្បីតែអព្រះគូបណ្ឌិតហុកសវណ្ណនៅកម្មបា ក៏មានអ្នកខ្លះចេញប្រមាថមើងងាយព្រះអង្គដែរនៅក្នុងคลิปក៏ប៉ុន្តែវាមិនលក្ខណៈមួយចេញមុខដោយប្អូនម៉ៅសុខាអញ្ចឹងខ្ញុំគ្រាន់តែប្រាប់បន្តិចទេណាបើម៉ៅសុខាមានបំណងធ្វើជាតិទី1តាក់ទងនឹងពុទ្ធសាសនាព្រះអង្គពុទ្ធមិនតែងទៅតែប្តឹងទី2តាក់ទងនឹងនយោបាយបើម៉ៅសុខាមានចំនួននយោបាយជាមួយ គណៈបកគមនីថ្មីរបស់ហ៊ុនសែនដែលរបបហ៊ុនសែនកំពុងតែត្រូវសហរដ្ឋអាមេរិកចោទប្រកាន់អដមសណៃនិងអ្នកដឹកនាំជាច្រើនពេលនោះវាមាន2តែកតងនឹងប្រពុតសាសនាដែលមៅសុខាមានបំណងនឹងធ្វើឃាតឬក៏កំរាមសម្លាប់ប្រអង្គបុណ្យមិនតែងអានឹងទី1ផ្នែកប្រពុតសាសនាទី2ផ្នែកនយោបាយមៅសុខាបានចូលការពៀសមាជិក គណៈបកប្រជាជនមានមែនសម្អនមានរូបថតជាតិហោអញ្ចឹងប្រអង្គមិនមែនតិញក្ដីពុទ្ធសាសនិកវិជនណាអឺអ្នកកាន់ពុទ្ធសាសនាទាំងឡាយសាសនាទាំងឡាយទោះបីយ៉ាងណាក៏ដោយនៅពេលដែលជនម្នាក់ប្រមាថមើលងាយប្រ ස ង់ខ្មែរនៅពេលដែលប្រអង្គក្រងជីពោប្រអង្គអាចមានទោះអ្វីនឹងសាររអាមរិកណានៅពេលដែលជនម្នាក់បានបង្ហាញរូបខ្លួនឯងឆ្លៀកពៈសន្តិសុខ ណ៎មានកំភ្លើងហើយមានកម្រៀងមានការកម្រៀងហើយប្រអងបុណ្យមិនតែងត្រូវតែប៉ដឹងយកជំងឺចិត្តណ៎បាទយកជំងឺចិត្តពីជំនោះទាំងជែមសុខកដហើយទាំងម៉ៅសុខាកដហើយណ៎ត្រូវតែប៉ដឹងឡើងសាវរាការឲ្យឡើងទៅស្រ័យមំភ្លឺណ៎តែបើប្រអងមានចំណុចដូចជាចោតមិនខ្ញុំម ን ហ៊ានថាអីទេណ៎ព្រោះខ្ញុំក៏មិនដឹងថា អ្នកខ្ញុំធ្លាប់មានសមត្ថជនជួយបិតគុណសម៉ាលីដែលជាសង្ខៃក្រីជាមួយព្រះអង្គកាលពីប្រហែលឆ្នាំមុនខ្ញុំជួយក៏ប៉ុន្តែប្រសង់បុត្រមិនទិញមិនដឹងជាមានរឿងអ្វីខ្ញុំឆ្ងល់ដែរហេតុអ្វីបានជាគេប្រមាថមើលងាយតែខ្ញុំអត់មានកិត្តិយសចឹងទេព្រោះព្រះអង្គក្រុងជាពោជាប្រសង់ទោះបីអក្សរល្អក៏ដោយខ្ញុំនៅតែគ룹អញ្ចឹងចំណុចដែលខ្ញុំចង់និយាយរឿងប្រសង់បុត្រមិនទិញតាក់ទងនឹងពុទ្ធសាសនានិងនយោបាយ ព្រះពុទ្ធសាសនាក្នុងនាមយើងអ្នកកម្មពុទ្ធសាសនាមួយរូបមានជន់ទាំង lain ណាដែលមានមំណងមើងងាយព្រះអង្គជេបញ្ចោណាឬក៏ប្រមាថចំសម្រាប់ព្រះអង្គបុត្រមិនតេញត្រូវតែតំណាក់តំណងនៅរដ្ឋកាលីហ្វ័រញ៉ាក្នុងនាមព្រះអង្គមានសិទ្ធិខ្លួននៅសហរដ្ឋអាមេរិកដើម្បីបង្ដឹងជន់នោះឡើងសាវនាកាបើព្រះអង្គនៅស្ងៀមមិនធ្វើទេខ្ញុំមិនដឹងថាតើព្រះអង្គមានចំណុច ដូចគេចោតដែរឬអត់ខ្ញុំសូមទៅនិយាយប៉និតទេហើយខ្ញុំសូមជំរាបថានេះរូបថតនេះបាទនេះនៅកាលីហ្វ័រញ៉ាឆ្នាំ1900 2000បាទបើ20ឆ្នាំហើយរូបនេះបាទគ្មានណាដឹងរឿងផ្នែកសន្តិសុខណាការប្រឡងយក লাইসেন ជាងខ្ញុំទេមកបងប្អូនជាស៊ូអូដមអ អរុណដំឡឹងនឹងមូទៅនៅណានេះបាទនៅលំបិចផ្នែកសន្តិសុខនឹងណាក៏ស្គាល់ប្អូនឧត្តមដែរទៅបើកក្រុមហ៊ុនសន្តិសុខនឹងស្រុកខ្មែរមរយៈក៏បាត់ទៅហើយឥឡូវយើងខ្ញុំបែកគ្នាប្រហែលជា6 7 10ឆ្នាំហើយពេលដែលខ្ញុំមករសនៅរອບផ្សេងដូចនេះសរុបសេចក្តីទៅរឿងប្រ ස ងបុត្រមិនតិញវាអាស្រ័យទៅលើប្រសងប្រអងបើប្រអងមិនបានប្រព្រឹត្តអំពើដូចគេចោទទេប្រអងគួរតែប្តឹងដូចប្រដ័យជនគងសុផានចាប់អធិការវត្តត្រៃកោត LA ដែលបដិជគុណគង់ឈានកាលនោះប្រអងអរហ៊ានតបថាជាមួយកសិទ្ធសេរីភាពរបស់កែមនរិនទេដកប៉ះបដិជគុណគង់សុផានមានអីណាចាញ់បដិជគុណគង់សុផានបាទសង់យូរចិត្តនឹងប្រមាណនេះកាលនោះ20ឆ្នាំជាងហ្នឹងបងប្អូនខ្ញុំនិយាយប៉ានិទេហើយសូមអរគុណខ្ញុំអាចបានអឺខ្ញុំអាចបានមើលអឺអបហ៊ុនហ៊ុនឡង បកគណៈបពាជជនតាមមើងងៃឬប្រមាថអ្នកណាដែលខ្លាំងប្រឆាំងជាមួយហ៊ុនសែនគឺពួកវាប្រើប្រាស់ការត្រូវហើយបងបងបងលងខ្ញុំជម្រាបបងលងអញ្ចឹងដោយសារទូទស្សន៍របស់បងប្អូនមនស្សការខ្មែរសំលេងមនស្សការខ្មែរមានអិទ្ធិពលខ្លាំងអញ្ចឹងឯងបានពួកគ្រប់ទល់គណៈបពាជជនណាតឹងខណ្ឌសវណ្ណគេងំគ្រាសរសេរប្រវត្តិទរូបរបស់បងលងអញ្ចេះអញ្ចោះគ្នាណាជឿទេណា វាមិនដែលលោកសំងយួនណាតបួសនៅខេត្តព្រៃវែងណាទូបីណាមកក៏ដោយកាលនៅស្រុកខ្មែសំបីខ្ញុំនៅឆ្នាំ79ណារហូតដល់83ណាយើងចូលគណៈបពប្រជាជនឬមិនចូលវាអាស្រ័យទៅលើចិត្តគំនិតរបស់យើងទេដូចយើងរបបប៉ុលពតអញ្ចឹងយើងรู้នៅរបបប៉ុលពតតែយើងអ្នក17មេសាអញ្ចឹងដោយសារប្អូនលងគាត់បង្កើតទូទស្សន៍ជាមួយប្អូនសេងរតនាដែលបំ ضم ដោយអ្នកសាសនាជាតិជាឆ្លើន បានចាញ់ទស្សនៈមកធ្វើឲ្យពួកវាភ័យបាទភ័យព្រួយអញ្ចឹងវាត្រូវរកចំណុចណាវាត្រូវរកចំណុចខ ساوي យ៉ាងម៉េចវាសរសេរអាខំសវណ្ណវាសរសេរណាពីប្រវត្តិប្អូនឡុងអញ្ចេះអញ្ចោះអញ្ចេះអញ្ចោះតែគ្មានអាណាជឿវាទេអញ្ចឹងសូមប្អូនឡុងប្អូនផ្សេងរតនាពង្រឹងស្មារតីឲ្យពង្រឹកវត្ថុនោះណាវាសរសេរថាមាន350ណាអា350តែប៉ុណ្្នឹងធ្វើឲ្យពួកវាដេញមលក់បក់មិនឡើងមកមានរອບលៀនទៀត ណ៎តាយ៉ាងណាណ៎ដែលបងប្អូនឡងបានទៅសេហើយបាទគាត់ទៅសេហើយខ្ញុំនិយាយតែប៉ុណ្នេះទេបងប្អូនណ៎បងប្អូនស្ដាប់បានច្បាស់ហើយហើយសកម្មជននៅក្នុងគណៈបក្សសង្គមជាតិតឡាកាអាយ៉ងរបស់ហ៊ុនសែនដែលកំពុងតែដឹកនាំដោយរដ្ឋមន្ត្រីវ័យក្មេងថ្មីកំពុងតែប្រជែងសាច់ដុំហើយណ៎ក្នុងឱកាសនេះពួកយើងអត់តាន់កាន់ក្របទៀតទេបងប្អូនដល់ថ្ងៃណាមួយ ទោះបីយួនវាបកកាដក្ដារតែចូលសិនដែរចាំផ្ញើក្របទាបឲ្យពួក VC ពួកវាភ័យហៃបងប្អូនខ្ញុំជឿតែបន្តិចទៀតបាទរឿងរាវចិនតាក់តូវនឹង COVID រឿងរាវរបបហ៊ុនសែននៅសមយុទ្ធរវាងចិននិងកងតបហ៊ុនសែនឲ្យអវ័យអវ័យផ្ទៃក្នុងក្នុងគណៈបកអង្គជាតិសំតោផ្ទៃក្នុងក្នុងគណៈប្រជាជនកំពង់តៃច្រកបោកច្បល់នៅពេលនោះឲ្យ ហើយបងប្អូននៅក្នុងគណៈបពសង្ឃោជាតិដឹកត្រូវគេកំរាមកំហែងដោយតឡាការអាយងសូមបងប្អូនពង្រឹងស្មារតីបើអាចរត់គេចខ្លួនបានរត់រត់គេចបងប្អូនឡើងសាវនាការទូបីរោគមេធាវីអឺមកពីឋានាក៏មិនឈ្នះពួកវាដែរមើលតែលោកកឹមសខាទៅចាមេធាវី4នៅតែវាយកចំណុំរឿងលោកកឹមសខាតុបជិលគេលេងកាលេងសើច